ូនកមុំណាខ្លះសមាជិកកាម្ដងគឺចង់តែស្អាតគ្រប់គ្នាទេត្រូវទេអូនកមុំចាចង់ស្អាតចង់បាត់ផាត់ទៅបាត់ស្នាមបាត់មុនផាត់ហើយឃើញភ្នែកយើងធំចាបាត់មើលទៅបាត់ស្នាមមុនស្នាមអុចខ្មៅនៅលើមុខចាផាត់ហើយឃើញមុខគាត់ក្មេងជាងវ័យចាជំនួយការផាត់គាត់ដឹងតម្រង់មុខគាត់ថាគាត់ស្ទើរកន្លែងណាយើងប៉ះបើយើងបន្ថែមចាបំពេញបំណងភ្ញៀវតែម្ដងចាចំពោះភ្ញៀវខ្ញុំនេះគឺគាត់ធ្លាប់មកផាត់មុខជាមួយខ្ញុំហ្នឹងជិត10ឆ្នាំហើយគាត់ជាអតិជនខាងសាឡនទេតែដោយសារតែខ្ញុំបើកសម្អាងការហើយគាត់ជឿជាក់លើស្នាដៃរបស់នាងខ្ញុំតែម្ដងណាគាត់ថាគាត់ផាត់មុខឲ្យគាត់នឹងមើលទៅធម្មជាតិមើលទៅបាត់ស្នាមើលទៅចាមុខគាត់ផ្នែកទៅធំស្អាតហើយអវ៉ាន់ថ្មីចាសុំចេញបើកជួយ support បងអមងទៅចាឥឡូវមកមើលគ្រឿងអីហើយឃើញថាថ្មីក៏ចាប់ដើមកក់សម្អាងឥឡូវថតមុខរោងតែម្ដងណាឃើញថាកូនកំមុំមកញឹមរហូតសប្បាយចិត្តណាស់ចាហើយក្រុមការងារគឺមានការសហការពីជាងស្លៀកជាងសក់និងជាងថតតែម្ដងចាគឺមើលដិតដល់មែនតើណាអញ្ចឹងបើសិនជាកូនកំមុំចង់ជួសម្អាងការហើយមិនដឹងថាយកសម្អាងមួយណាដែលមើលទៅផាត់ឲ្យយើងក្មេងអាចមកបលីសម្អាងក៏បាន